ជូនដំណើរចុងក្រោយសម្ពូនមីដាដាខ្លោចចិត្តអាណិតសុធិរាវាចាទាំងឈឺផ្សាទៅកាន់នាងដូចនេះថាបងប្អូនជាទីគ្រប់រອບអានលោកសម្ពូនមីដាដាទោះបីជាលោកបានលែងលះគ្នាជាមួយនឹងអ្នកនាងសូសុធិរាក៏ពិតមែនប៉ុន្តែលោកនៅតែបង្ហាញការអាណិតអាសូរនឹងការស្រឡាញ់ពេញចិត្តជាមួយនឹងអតីតភរិយារបស់នាងដោយលោកបានលើកឡើងចំចំនៅពេលថ្មីថ្មីនេះ បួរអាយផិនផិនជាចរន្តឃើញហើយពិតជាមានការចាប់អារម្មណ៍យ៉ាងខ្លាំងពាក់ព័ន្ធជាមួយនឹងលោកសំពូនមីដាដានៅពេលកន្លងទៅនេះដែលលោកបានលើកឡើងចំៗគួរឲ្យចាប់អារម្មណ៍ពាក់ព័ន្ធជាមួយនឹងបញ្ហាពាក់ព័ន្ធជាមួយនឹងរឿងនេះបងប្អូនប្រកាសជាបានជ្រាបហើយក្រោយពេលដែលអ្នក media ខ្មែររបស់លោកសំពូនមីដាដាបានទទួលមរណភាពនៅក្នុងអំឡុងថ្ងៃទី28ខែតុលាឆ្នាំ2022នេះ ដោយរោគគៀពៀតនៅក្នុងជនមេយុ79ឆ្នាំដោយសារតែជំងឺទឹកនោមផ្អែមជំងឺលើឈាមនិងជំងឺផ្សេងៗទៀតដែលគាត់បានកើតឡើងអររយៈពេលជាង30ឆ្នាំទៅហើយដូច្នោះកុំអោយប្រីមិតរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តបន្ថែមទៀតលោកសម្ពូនមីដាដាដែលជាតារាចម្រៀងមានឈ្មោះបោះសំឡេងមួយដួងក្រោយពេលដែលមានការប្រកាសនៃការចាយភ្លៅគ្នា ជាមួយនឹងអ្នកនាងស៊ូសុធិរាដោយសារតែរឿងការចៃផ្លូវគ្នានេះបើយោងទៅតាមការបញ្ជាក់ដំបងឡាយគឺដោយសារតែបញ្ហាបំលំដោយសារតែអ្នកនាងស៊ូសុធិរាចំភែកគេច្រើនដោយសារតែការលេងតុងទីននឹងជ្រុលខ្លួននឹងជាពិសេសនោះរហូតដល់ឆ្នះនាងនឹងចំភែកគេវាន់ករាប់ម៉ឺនដុល្លារនឹងមិនត្រឹមតែប៉ុណ្ណោះទេពេលពិមុននាងមានលុយមើលអ្នកម្ដាយដោយអ្នកម្ដាយរបស់នាងទទួលយកការព្យាបាល អម្ពីងនាងប៉ុន្តែស្រាប់តែមួយរយៈចុងក្រោយនេះក្រោយពេលដែលអ្នកនាងសឿសុធិរាលែងលះជាមួយនឹងលោកសំពូនមីដាដាម្ដាយរបស់នាងក៏លែងទទួលយកការព្យាបាលថែមទៀតហើយបានបន្សល់ទុកក្នុងការឈឺចាប់ជាមួយនឹងគ្នាជាពិសេសនោះគាត់សុកចិត្តគាត់ឈឺគាត់លំបាកគាត់មិនទទួលការព្យាបាលអំពីកូនស្រីដោយសារតែកូនកំពុងតែជួបការលំបាករឿងបំណុលផងហើយคล้ายទៅជាមនុស្ស បាក់មែកបាក់ធៀងដោយសារតែមានការលែងលះគ្នាຕົกឲ្យចៅចៅរបស់គាត់នៅកំព្រាទើបគាត់ពិបាកចិត្តខ្លាំងគាត់ក៏លែងទទួលការព្យាបាលពីអ្នកនាងស៊ូសុធិរាគាត់សុខចិត្តគាត់ដេកលំបាកនឹងដេកឈឺប៉ុន្តែបងយងទៅតាមការបញ្ជារបស់អ្នកនាងស៊ូសុធិរានាងបានមើលថែយ៉ាងយកចិត្តទុកដាក់អររយៈពេល35ឆ្នាំទៅហើយដែលគាត់បានឈឺតាំងតែពីមាននាងមកម្លេះ គឺដោយសារតែជំងឺទឹកនោមផ្អែមនេះនាងបានមើលថែអ្នកម្តាយរហូតមកប៉ុន្តែការមើលថែរហូតមកទូនឹងពេលបច្ចុប្បនអរិយ្យពេកច្រើនឆ្នាំជាចុងក្រោយនាងក៏ជួបបញ្ហាជីវភាពប្រភេទប្រផាយរហូតដល់ថ្នាក់រោគស៊ីនឹងក៏ខាត់ជាបន្តបន្ទាប់ប្តីនឹងក៏មានការលែងលះគ្នាដែលបានសល់ទុកត្រឹមតែពីជាឈឺចាប់តែប៉ុណ្ណោះរហូតដល់ពេលថ្មីៗនេះ ទោះបីជាមានការលេងលះជាមួយនឹងកូនអតីតមະតាយខ្មេកដីប៉ុន្តែលោកសំពូនមីដាដានៅតែទៅចូលរួមការប្រ ති បន썹របស់មະតាយខ្មេកដដែលដោយចំណព័រមីនេះមានប្រណងដើម្បីទៅទូបាននូវព័រមីថ្មីៗបន្តបន្ថែមទៀតសូមមេត្តាជួយ subscribe នឹង like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា